័យបត់ថ្មីមាននៅក្នុងវិទ្យុហងមាស FM 104.5 និងវិទ្យុរស្មីហងមាស FM 95.7 ពាក្យស្រឡាញ់អូនលឺសឹងតែរាល់ថ្ងៃបងនិយាយអុយអុយស្រួលណាស់តែទង្វើបងវិញផ្ទុយដាញ់ស្រឡាញ់មិនយល់សមថាព្រោះហេតុអ្វីព្យាយាមធ្វើអូមិនដែលខំលើស្នាតែមានមេមិនអោយដំឡៃបេះដូងស្រែងទួញញុំក្រៀមក្រំរាល់ថ្ងៃថ្លៃមិនដែលសួរនាំមួយម៉ាត់មិនខ្វល់ខ្វាយអូនឯកាខ្លាំងណាស់តាំងតែចាំចៃបងសប្បាយមិនគិតពីស្រីបើតទៅបងនៅតែបែបនេះទៀតកុំបន្តថាអូនមានថ្មីខំចិញ្ចឹមចិនស្មងមកតែគ្មានណៃថ្លៃមិនដែលយកចិនទុំដាក់ដៃបត់ថ្មីមាននៅក្នុងវិទ្យុហងមាស FM 104.5 និងវិទ្យុរស្មីហងមាស FM 95.7 ពាក្យស្រឡាញ់អូនលឺសឹងតែរាល់ថ្ងៃបងនិយាយថុយថុយស្រួលណាស់តែទង្វើបងវិញផ្ទុយដាញ់ស្រឡាញ់មិនយល់សមថាព្រោះហេតុអ្វីព្យាយាមធ្វើអូមិនដែលខំលើស្នាតែមានមេមិនអោយដំឡៃបេះដូងស្រែងទួញយំក្រៀមក្រំរាល់ថ្ងៃថ្លៃមិនដែលសួរនាំមួយម៉ាត់មិនខ្វល់ខ្វាយអូនឯកាខ្លាំងណាស់តាំងតែចាំចៃបងសាស្នាដៃបត់ថ្មីមាននៅក្នុងវិទ្យុហងមាស FM 104.5 និងវិទ្យុរស្មីហងមាស FM 95.7 អូន